ថ្ងៃនេះអរុននៅចុងក្រោយរបស់យើងហើយបន្ទាប់ពីនេះគាត់ទៅចូលរួមជាមួយនឹងទ័ពហើយក៏សូមអរគុណគាត់ដែរដែលចូលរួមជាបានជិតមកក្នុងមួយឆ្នាំនេះហើយគាត់បានខំប្រឹងប្រែងដើម្បីជួយក្រុមរីករាយជាមួយនឹងក្រុមហើយគាត់បានថាគាត់លះបង់ជាមួយឆ្ងាយពីគ្រួសារពីអីគាត់ដើម្បីចូលរួមជាមួយពួកយើងហើយក៏សូមអរគុណហើយសូមជូនពរគាត់ជោគជ័យជាមួយនឹង TV Army ផងដែរគាត់ថាគាត់ទៅនោះគាត់មានឱកាសលេងយកចង់នៅនេះគាត់មានឱកាសលេងចង់និយាយផ្ដល់ឱកាសឲ្យគាត់ដើម្បីទៅនោះឲ្យបានលេងសូ Thank you so much for Aaroun. After this, he joined with Army, okay? And also, thank you about his Air Force for training, help us, help the team, and good relationship with the teammate. And also, he far from his house, far from his family. He like football, he love football. Okay, thank you so much, and wish him all the best in the new chapter, okay? Thank you so much, Aaroun. អរគុណអ្នកទាំងអស់គ្នា